សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកស្គាល់ប្រទេសនៅខាងអឺរ៉ុបដែលមានផ្ទៃដីតូចជាងគេបំផុតទាំង10ប្រទេសទី1គឺទីក្រុងវ៉ាទីកង់ដែលមានផ្ទៃដី0.49គីឡូម៉ែត្រការ៉េទី2គឺប្រទេសម៉ូណាកូដែលមានផ្ទៃដី2គីឡូម៉ែត្រការ៉េតែប៉ុណ្ណោះទី3គឺប្រទេសសានម៉ារីណូដែលមានផ្ទៃដី61គីឡូម៉ែត្រទី4គឺប្រទេសលិចតេនស្ទីនដែលមានផ្ទៃដី160គីឡូម៉ែត្រទី5គឺប្រទេសម៉ាល់តាដែលមានផ្ទៃដី316គីឡូម៉ែត្រទី6គឺប្រទេសអេនដូរ៉ាដែលមានផ្ទៃដី468គីឡូម៉ែត្រការ៉េទី7គឺប្រទេសលុចសាំបាដែលមានផ្ទៃដី2586គីឡូម៉ែត្រទី8គឺប្រទេសម៉ុនតេនេក្រូដែលមានផ្ទៃដី13812គីឡូម៉ែត្រទី9គឺប្រទេសស្លូវេនីដែលមានផ្ទៃដី20273គីឡូម៉ែត្រការ៉េប្រទេសចុងក្រោយគឺប្រទេសម៉ាសេដូនីខាងជើងដែលមានផ្ទៃដី25713គីឡូម៉ែត្រខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាបើសិនជាខ្ញុំអានខុសកន្លែងណាសូមកុំប្រកាន់ឯណា។